កូនខ្មែរនៅប្រហើយដល់ណាព្រោះជាតិខេមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយព្រោះជាតិខេមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយអកុលបុត្រអើយតាអ្នកភ្លេចហើយឬពុំសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងបានតាមិនដាច់ឡើយជាតិនឹងថ្កើពេលលីដល់ហើយបើយើងកាន់តាមិនដាច់ឡើយជាតិនឹងថ្កើសាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសាយដល់យើងរឹងរឿងអង្គកាន់ដោយជាតិយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវការពីពូជពងជាតិសាសនាក្រោកឡើងខេមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មីLove